ការរស់នៅដោយមិនហួងហៃអ្នកណាអ្នកណាហើយក៏មិនមានសម្ពាធពីអ្នកដទៃពោលគឺជីវិតដែលមិនជំពាក់វៈវិនរមែងជាអិសរៈជាសុខបុគ្គលដែលមានស្មារតីយកចិត្តទុកដាក់ក្នុងកិច្ចស្ងប់រងាប់រមែងមិនត្រេកអរជាប់ជំពាក់ក្នុងទីនៅបុគ្គលនោះបានលះបង់ចោលនូវការហួងហែងអាឡោះអាឡៃដូចវងហងដែលលះបង់នៅអន្លង់ភក់ហើយចេញទៅយ៉ាងនោះឯងមិនពូកែស្ងៀមចិត្តមិនស្ងប់ស្ងៀមដោយស្អប់ចិត្តកើតទុកមិនប៉ិនទំនេរបែអប់សុកទំនេរសំកុកជាប់គប់ខ្ជិលមិនពូកែឈប់ចង់លើសមុនបើឈប់ធ្វើបន់បានមិនតិលមិនពូកែឆ្លងអន្លង់វិលឆ្លងខិលតែសັດខ្ចាត់អណ្ដែតស្ងៀមស្ងប់អប់រំបន្ទុំចិត្តទំនេរគុណិតគិតបន់ឆ្អែតឈប់ចង់តាមចិត្តឈប់កូនង៉ែតឆ្លងភពអណ្ដែតដល់និព្វានបើយើងប្រជែងនឹងអ្នកដតីគិតចង់តែពីឈ្នះយើងនឹងជួបប្រទះនៅការចាញ់តែបើយើងព្រមព្រៀងគ្នាជាមិត្តសម្លាញ់មិនមានទេការចាញ់គឺមានតែឈ្នះបរិបណ្ណាបើដូចដួងច័ន្ទបីដូចដួងច័ន្ទដែលមិនប្រជែងជាមួយនឹងព្រះអាទិត្យលុះដល់ពេលយប់ងងឹតដូចដួងច័ន្ទពិតជាភ្លឺថ្លាមនុស្សយើងមិនប្រជែងជាមួយនឹងច័ន្ទត្រាសូរិយាដូច្នេះពេលថ្ងៃក៏ខំធ្វើការលុះអស់ស្ដង់គត់ព្រះសូរិយាក៏គន់មើលដួងច័ន្ទឯដោវេហាគ្មានបញ្ហាវិវាទអ្វីឡើយស្អប់អ្នកក្រៅខ្លួនបាបពួនក្នុងចិត្តស្អប់ខ្លួនឯងពិតជីវិតអត់ណីចិត្តស្អប់នេះឯងចំបែងពេកក្រៃជាមេចងរៃអប្រីជីវិតអាយុវណ្ណៈសុខៈពលាំងអរុនចែងចាំងកំចាត់ងងឹតសូមពុទ្ធបរិស័ទសិក្សាការពិតកំចាត់ងងឹតចិត្តស្ងប់ត្រជាក់បានជួបផលបុណ្យមានទាំងគុណធម៌បារមីបវរធัวមិនជំពាក់ទានសិលភាវនានាវាអរិយមគ្គកំណត់ត្រៃលក្ខលាត្រៃលោកាទោះជាទៅដល់ទីណាក៏ដោយគ្រាន់តែដូរកន្លែងកាត់ទុកប៉ុណ្ណោះរៀនកំណត់ដឹងធัวក្នុងបច្ចុប្បន្ននិងទទួលយកដោយបញ្ញាគឺមិនចាំបាច់ទាល់តែដូចធัวអ្វីក្នុងកាលមុនហើយក៏មិនចាំបាច់ប្រាថ្នាពួកធัวដល់តែអ្វីទៀតដែលមិនតាន់មកដល់ដែររស់នៅជាសុខជាមួយនឹងធัวដែលកំពុងប្រកបតែមិនមែនសុខព្រោះធัวនោះជាទីពេញចិត្តទេគឺសុខព្រោះបញ្ញាកំណត់ដឹងមិនវង្វេងហួងហែងមិនវង្វេងប្រទុះរីឯសភាវៈធัวដែលកំពុងប្រកបនោះទោះជាធัวអ្វីក៏ដោយចុះមិនជ្រើសរើសឡើយសេចក្តីសុខមិនចាំបាច់ទាល់តែអ្វីធំដុំទៅនោះទេទោះបីសុខបន្តិចបន្តិចរាល់ថ្ងៃនេះក៏ល្មមហើយដែរឲ្យតែប្រះចាក់ទោសកុំយកជីវិតទាំងមូលបេះដូងទាំងដុំរបស់យើងទៅឲ្យអ្នកណាមើលថែនោះព្រោះមិនមានអ្នកណាគេមកមើលថែយើងឲ្យល្អដូចយើងខ្លួនឯងឡើយត្រូវចេះគិតឲ្យកម្លាំងចិត្តខ្លួនឯង